គ្រួសាររថយន្ត Pickup របស់ក្រុមហ៊ុន General Motor បានបន្ថែមសមាជិកថ្មីមួយទៀតបន្ទាប់ពីបានប្រកាសចេញ Pickup អគ្គិសនី GMC Sierra EV ឆ្នាំ2024រថយន្ត Sierra EV នេះនឹងចេញលក់ប្រភេទ Denali Edition 1មុនគេដើម្បីមកចូលរួមជាមួយនឹង Pickup អគ្គិសនី GMC Hummer EV និង Chevrolet Silverado EV ដែលនឹងមកដល់ក្នុងពេលឆាប់ៗខាងមុខរថយន្ត GMC Sierra EV Denali Edition 1ឆ្នាំ2024មានការ design បែប hub 9 និងទាន់សម័យខ្លាំងដោយផ្នែកខាងមុខមានបំពាក់ logo GMC ដែលអាចបញ្ចេញពន្លឺនៅលើប៉ាណាមុខបិទជិតអមដោយអំពូលបំភ្លឺពេលថ្ងៃ LED រាងជាលេខ7និងចង្កៀងមុខ LED ដែលស្ថិតនៅខាងក្រោមជាមួយនឹងអំពូល cut up ខណៈផ្នែកខាងមុខនោះក៏មានគ្លុបសម្រាប់ដាក់ឥវ៉ាន់ដែរព្រោះថាវាគ្មានម៉ាស៊ីននោះទេចំណែកឯផ្នែកចំហៀងវិញវាមានបំពាក់យ៉ាងកង់ទំហំ24អ៊ីងឈ្នាន់ជើងដ៏រឹងមាំនិងប្រព័ន្ធបូមខ្យល់ Air Ride Adaptive Suspension ដែលអាចទម្លាក់ឬដំឡើងពោះ51មីលីម៉ែត្រក្រឡេកទៅមើលផ្នែកខាងក្រោយវិញវាក៏បានបំពាក់ stop LED រាងជាលេខ7និងឈ្នាន់ជើងសម្រាប់ឡើងលើ credit deck ខាងក្រោយដែល GMC ហៅថា Multi Pro Mid Gate ដែលអនុញ្ញាតឲ្យយើងទម្លាក់រនាំង credit deck ចូលទៅដល់ក្នុង cabin សម្រាប់ផ្ទុកឥវ៉ាន់វែងៗជាដើមចូលទៅមើលផ្នែកខាងក្នុងវិញវាមានសភាពធំទូលាយនិងរៀបចំបែបតិចនិយមហើយអ្វីដែលយើងនឹងចាប់អារម្មណ៍ដំបូងគេនោះគឺអេក្រង់កំសាន្តបញ្ឈរនៅផ្នែកកណ្ដាលទំហំដល់ 16.8 អ៊ីងដែលអាចប្រើមុខងារច្រើនក្នុងពេលតែមួយហើយក៏អាចភ្ជាប់ជាមួយមុខងារ Apple CarPlay និង Android Auto បានផងដែរវាក៏មានកន្លែងសាកថ្មទូរស័ព្ទឥតប្រើខ្សែកៅអីមុខមានមុខងារបញ្ចេញខ្យល់ក្តៅត្រជាក់កុងទ័រ Digital ទំហំ11អ៊ីងដំបូលកញ្ចក់វែងកុងទ័របាញ់លើកញ្ចក់ទំហំ14អ៊ីងនិងប្រព័ន្ធសំឡេង Bose ជាដើមក្រៅពីនោះវាក៏ផ្ដល់មុខងារបើកបរចំនួន4ដូចជា Standard TowHaulOff-road និង Max Power អមដោយប្រព័ន្ធ Regen on Demand System ដែលអនុញ្ញាតឲ្យអ្នកបើកបរសេរីកម្រិត C របស់ Frank និង One Pedal Driving Mode ជាមុខងារបន្ថយល្បឿនអូតូរហូតដល់ឡានឈប់នៅពេលអ្នកបើកបរដកជើងចេញពីឈ្នាន់ Gear ចំពោះប្រព័ន្ធសុវត្ថិភាពនិងជំនួយការបើកបរវិញរថយន្តនេះមានដូចជាប្រព័ន្ធបើកបរពាក់កណ្ដាលស្វ័យប្រវត្តិ Super Cruise ប្រព័ន្ធ Frank បន្ទាន់ Auto Automatic Emergency Braking with Pedestrian Detection ប្រព័ន្ធផ្ដល់សញ្ញាពេលចាក់ចេញពីគន្លង Lane Departure Warning ប្រព័ន្ធរក្សាឡានឲ្យនៅក្នុងគន្លង Lane Keeping Assist និងប្រព័ន្ធកំណត់ល្បឿនតាមយានយន្តខាងមុខ Adaptive Cruise Control ជាដើមPickup អគ្គិសនីនេះប្រើម៉ូទ័រអគ្គិសនី2និងពង2មានកម្លាំងសរុប754សេះនិងកម្លាំងរមួល1063ញូតនម៉ែត្រអាចរត់ពីកុងទ័រ0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេល 4.5 វិនាទីវាមានប្រព័ន្ធបង្វិលចង្កូតវិលកង់ទាំង4 4 wheel steering system ព្រមទាំងប្រព័ន្ធ Grab Walk ដោយរថយន្ត Hummer EV ផងដែរមិនតែប៉ុណ្ណោះវាថែមទាំងមានសមត្ថភាពអាចអូសសណ្ដោងបានទម្ងន់ដល់ 4.3 តោននិងអាចដឹកបានទម្ងន់ដល់590គីឡូក្រាមនៅពេលសាក់ភ្លើងពេញម្ដងវាអាចរត់បានចម្ងាយដល់644គីឡូម៉ែត្រហើយក៏គ្រប់គ្រងការសាក់ភ្លើងល្បឿនលឿន350គីឡូវ៉ាត់ដែលចំណាយពេលត្រឹម10នាទីអាចសាក់បានចម្ងាយ160គីឡូម៉ែត្រវិញអ្វីដែលពិសេសនោះគឺវាមានប្រព័ន្ធ Onboard Power Station Pro System ដែលប្រែក្លាយ Pickup នេះទៅជាម៉ាស៊ីនភ្លើងសម្រាប់ប្រើជាមួយនឹងឧបករណ៍អេឡិចត្រូនិកផ្សេងៗឬប្រើនៅក្នុងផ្ទះធម្មតាអាចបានដល់ទៅ21ថ្ងៃអានោះសូមបញ្ជាក់ថារថយន្ត Pickup អគ្គិសនី GMC Sierra EV Denali Edition 1ឆ្នាំ2024នេះនឹងមានតម្លៃចាប់ពីខ្ទង់ $107,000 នៅសហរដ្ឋអាមេរិក។